បើយើងកាន់អាំងតេក្រាលមួយចឹងយើងអនុវត្តតាមរង្វង់ cos ax ស្មើ dx ស្មើ1លើ sin ax បូក c យើងអនុវត្តតាមរង្វង់ហ្នឹងណាយើងអាចសេបានថាចឹង1ភាគ2 a ស្មើ2មែនទេចឹង1ភាគ2មកកំណត់ចឹងមក sin 2a កំណត់ពី0ទៅហើយលើ4ចឹងយើងជំនួសចូលមក1ភាគ2នៃ sin ចឹងបើយើងជំនួសចូលទៅស្មើ sin ផាយលើ4ដកឲ្យ sin 0ហើយយើងដឹងហើយ sin 0ស្មើប៉ុន្មាន sin 0នឹងស្មើ0ណាមិនអញ្ចឹងហើយយើងកែទៅមក1 2ដកឲ្យ sin ផាយលើ2ដកឲ្យ sin 0យើងដឹង sin 0ស្មើ0 sin ផាយលើ2 sin ផាយលើ2យើងដឹងហើយគឺស្មើនឹង1 0ស្មើ0ផាយលើ2ស្មើ1អញ្ចឹងស្មើនឹង1ភាគ2គុណនឹង1ជាចម្លើយយើងអាចដកឲ្យ0មកគុណទៅស្មើ0ដែរនៅ j យើងគឺស្មើនឹង1ភាគ2អាំងតេក្រាលយើងបាទសូមអរគុណ។